អាល់អត់អញលើថាឯងលួចគូរូបនាងផងហ៎មកជីវិតនេះខ្ញុំគូរូបច្រើនណាស់មិនដឹងថាគូរូបមួយណាទេអឺអ្នកអស់គ្នាមើលមើលរូបស្អីនេះអូយអានេះខ្លាមធំមែនបីខ្លាមធំមែនហ៊ានលួចគូរូបស្រីដែលឯងស្រឡាញ់ផងហ៎ឯងដឹងថានាងគឺស៊ីលីវរបស់ឯងទេឯងដឹងទេអើយសុំទោសចុះខ្ញុំគ្មានវាសនាទេសូមលោកឲ្យមកខ្ញុំវិញមកបាក់គ្មានវាសនាទេកុំគូផ្ទេផ្ដាស់អញ្ចឹងឲ្យសោះណាអញមិនអាចមិនអោយឯងភ្លឺភ្នែកបាននោះទេឥឡូវរៀនតាមទៅណែនេះបានហៅថាគំនូណែឃើញទេអូយចំជាមានអ្នកខ្លាំងហើយនៅមានខ្លាំងជាងនេះទៀតភ្នំខ្ពស់នៅមានភ្នំមួយខ្ពស់មែនខ្ញុំសុំចុះចាញ់ឲ្យមកអត់ទាំងអស់គ្នាមើលមើលឥឡូវឯងដឹងថាអ្វីដែលហៅគំនូហើយនៅមិនត្រឹមតែលួចខ្ជិលទេដណ្ដើមស្រីរបស់ឯងទៀតបាយវាទៅ